នៅក្នុងវីដេអូនេះខ្ញុំនឹងនិយាយអំពីវត្ថុស័ក្តិសិទ្ធិដែលបងប្អូនអាចទទួលបានពីឪពុកម្ដាយយើងសុំគាត់យកមកប្រើដើម្បីការពារខ្លួនពីគ្រោះថ្នាក់ផ្សេងៗបានខ្ញុំជឿថាមនុស្សភាគច្រើនគាត់អត់សូវស្គាល់ទេតែមានមនុស្សមួយចំនួនក៏គាត់ស្គាល់គាត់យកមកប្រើដល់រាល់ថ្ងៃដែរអ្វីដែលខ្ញុំចង់និយាយនឹងទីមួយគឺយន់បាតដៃបាតជើងរបស់ពួកគាត់បងប្អូនចង់បានគឺអាចទៅរកកណាត់សមកផ្ទាំងយកមកសុំឲ្យឪពុកម្ដាយរបស់យើងនឹងគាត់ដាក់បាតដៃបាតជើងរបស់គាត់ពីលើទាំងពីរនាក់ហើយយើងយកហ្វឺតយកអីយកមកគូសតាមស្នាមបាតដៃបាតជើងរបស់ពួកគាត់នឹងមកហើយយកអាកណាត់សនឹងយកអាកណាត់ដែលជាប់ផ្ទាំងបាតដៃបាតជើងរបស់ពួកគាត់នឹងយកទៅដាក់តាមខ្លួនអ្នកខ្លះគេយកទៅឲ្យគ្រូឬមួយក៏ប្រសងដើម្បីដាស់ប្រសិទ្ធីថែមទៀតតែបើសិនជាយើងមិនអាចយកទៅឲ្យអ្នកណាគេដាស់ធ្វើកិច្ចបានទេគឺយើងទុកទាំងអញ្ចឹងទៅបត់ដាក់ក្នុងកាបូបឲ្យស្អាតដាក់តាមខ្លួនដើម្បីប្រើជាយន្តសម្រាប់ការពារហើយវត្ថុទី2គឺយើងអាចសុំថ្មិញរបស់ពួកគាត់ធម្មតាឪពុកម្ដាយរបស់យើងតើគាត់ចាស់ចាស់ទៅថ្មិញរបស់គាត់ជ្រុះហើយអញ្ចឹងមិនមែនថាតលចាំតែគាត់ចែកឋានទៅបានយើងយកថ្មិញមកគាត់មកប្រើទេទោះបីជាគាត់នៅរស់ក៏ដោយពេលដែលគាត់ជ្រុះថ្មិញរបូតថ្មិញហ្នឹងយើងអាចសុំពីគាត់មកយកមកទុកធ្វើជាវត្តោងខ្សែកមានអ្នកខ្លះគេយកទៅឆ្លាក់ធ្វើព្រះធ្វើអីសិនទៅបានគេយកមកពាក់តែអាហ្នឹងអត់ចាំបាច់ឆ្លាក់ក៏បានដែរយើងអាចដាក់តាមខ្លួនបានធ្វើជាវត្តោងខ្សែកហើយចំណែកទី3គឺរូបថតរបស់ពួកគាត់ដែលថតជាមួយគ្នានឹងបើយើងសង្កេតមើលចាស់ចាស់កាលពីសម័យមុនភាគច្រើនបតោងសៃកលគាត់គឺច្រើនតែមានរូបឪពុកម្ដាយស្រោបមានគម្របបិទបើកអញ្ចឹងអាហ្នឹងគាត់ធ្វើជាបតោងសៃកលកាពីខ្លួនពីគ្រោះថ្នាក់ពីអភូតហេតុអីផ្សេងផ្សេងហ្នឹងហើយរបស់ចុងក្រោយដែលខ្ញុំចង់និយាយនោះគឺសរសៃសក់របស់ពួកគាត់បងប្អូនអាចសុំពីគាត់បានដោយការក្រាបថ្វាយបង្គំហើយសុំឲ្យគាត់យកដៃច្បូតសក់របស់គាត់ពេលដែលច្បូតសក់មកវានឹងដោយសរសៃសក់មកតាមអញ្ចឹងអាចយកអាសរសៃសក់ហ្នឹងយកមកដាក់ក្នុងបំពង់ឡតធ្វើជាបតោងខ្សែកពាក់ឬមួយក៏មិនអញ្ចឹងទេបើយើងមានបតោងខ្សែករូបព្រះរូបអីហ្នឹងយើងអាចយកទៅដាក់ក្រោមបាតបល្ល័ង្ករបស់ព្រះហើយយើងស្រោបឲ្យជិតទៅគឺនៅក្នុងបតោងខ្សែកហ្នឹងមានទាំងចម្លាក់ព្រះអង្គមានទាំងសរសៃសក់របស់ឪពុកម្ដាយយើងហើយអ្វីទាំងអស់ហ្នឹងគឺជាវត្ថុដែលយើងអាចយកមកប្រើការពារខ្លួនពីគ្រោះថ្នាក់តែកន្លែងនេះខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនឲ្យយល់បន្តិចកុំឲ្យយល់ច្រឡំរឿងគ្រោះថ្នាក់ផ្សេងរឿងមន្តអាគមផ្សេងមិនមែនអ្វីដែលខ្ញុំនិយាយនេះយកមកទប់ទល់ការពារខ្លួនពីមន្តអាគមពីអំពើពួកខ្មោចពួកព្រាយបានទេណាអ្វីដែលយើងយកមកដាក់តាមខ្លួននេះគឺដើម្បីការពារគ្រោះថ្នាក់ឧបទ្ទវហេតុដែលមិនល្អគ្រោះភ័យដែលកើតឡើងពីធម្មជាតិដូចជាបែកកង់ឡានឬមួយក៏ជិះទៅវាប៉ះទង្គិចគ្នាជាមួយនឹងអ្នកដតីអីអាហ្នឹងគឺសម្រាប់ការពារបែបហ្នឹងតែបើថារឿងផ្លូវមន្តអាគមគឺជួយអត់បានទេរបស់ទាំងអស់ហ្នឹងអត់មានអំណាចអត់មានអនុភាពអីទៅការពារយើងកើតទេអញ្ចឹងកន្លែងនេះបងប្អូនកុំយល់ច្រឡំហើយចំណុចមួយទៀតដែលខ្ញុំចង់និយាយនៅក្នុងវីដេអូនេះដែរពេលដែលបងប្អូនធ្វើដំណើរ
អ្វីដែលត្រូវរំលឹកទី1គឺគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃហើយទី2គឺគុណរបស់លោកឪពុកអ្នកម្ដាយរបស់យើងនឹងត្រូវទៅវិញនៅពេលណាដែលយើងធ្វើដំណើរតាមផ្លូវទូបីឡានម៉ូតូក្តីយើងរំលឹកទៅអានឹងដើម្បីការពារអាយុជីវិតរបស់យើងព្រោះឪពុកហើយនឹងម្ដាយគឺស្មើនឹងព្រះរស់របស់មនុស្សគ្រប់គ្រប់គ្នាអញ្ចឹងនៅពេលណាដែលយើងរំលឹកគឺវាដូចប្រៀបដូចជាអំណាចពីធម្មជាតិអាថានធម្មជាតិមកឃុំគ្រងមកជួយការពារយើងពីគ្រោះថ្នាក់ផ្សេងៗនឹងឯង